ស្របពេលដែលប្រព័ន្ធសន្តិសុខសង្គមហៅថាបសសត្រូវបានស្ថាប័នពាក់ព័ន្ធកំពុងតែជំរុញលើកទឹកចិត្តពលរដ្ឋដែលមានមុខរបរក្រៅប្រព័ន្ធឲ្យចុះឈ្មោះជាសមាជិកដើម្បីពួកគេអាចទទួលបាននៅអត្ថប្រយោជន៍ការគាំពារផ្នែកសង្គមនិងសុខភាពនោះពលរដ្ឋដែលកំពុងតែប្រកបរបរក្រៅប្រព័ន្ធទាំងនោះហាក់ចាប់អារម្មណ៍នឹងការប្រើប្រាស់ពាក់ព័ន្ធនឹងបញ្ហានេះលោកកឹមចេងដែលជាអ្នកជិះម៉ូតូកង់3អាយុ35ឆ្នាំអាចនឹងថា បានបសសគឺជាការល្អមួយសម្រាប់សេដ្ឋកិច្ចក្រៅប្រព័ន្ធដូចជាប្រុមលោកដសារទីមួយលុយយើងអាចសន្សំបានសន្សំម្ដងបន្តិចសម្រាប់យើងថ្ងៃក្រោយមានបញ្ហាហើយយើងអាចបង្វែរទៅជាលុយពីក្រសួងខាងវិជីវៈបានហើយយើងមិនចាំបាច់ប្រប្រាស់លុយទាំងដុលមកចាយវាយលើថ្លៃព្យាបាលនោះទេអ្នកនាងលោកគន្ធីអាយុ28ឆ្នាំជាអ្នកធ្វើក្រចកក្នុងភាសាគੰដារិទ្ធិនីភ្នំពេញបានឲ្យដឹងថាការប្រប្រាស់បានបសសសបថ្ងៃនេះ ហាក់ប្រសាចម្ងួនបន្តិចដែលកាលពីមុនអ្នកនាងធ្លាប់តែលើអ្នកប្រើប្រាស់ថាវិបាកក្នុងពេលទៅកាន់មន្ទីរពេទ្យមានការរើអើមិនតែបច្ចុប្បន្នបានមួយនេះបានជួយសម្រួលដល់ប្រជាពលរដ្ឋនិងដល់រដ្ឋផងដែរអ្នកធ្វើកらっしゃអាយុ28ឆ្នាំដល់ដែរបន្តថាអ្នកនាងមិនទាន់មានបានបអសសនោះទេតែអ្នកនាងក៏មានបំណងធ្វើវាដែរឲ្យបានបអសសនេះពេលដែលយើងមានជំងឺឈឺធ្ងន់យើងអាចប្រើប្រាស់បាននេះទៅកាន់មន្ទីរពេទ្យបានគ្រប់កន្លែង ដែលអ្នកលោកកុនធាបន្ថែមថាមិនមែនតែអ្នកធ្វើការទូទៅនោះទេសូម្បីតែសិស្សនិស្សិតក៏កំពុងតែសិក្សានោះក៏ត្រូវតែមានកិច្ចគាំពียផងដែរពីព្រោះតែបច្ចុប្បន្ននេះយុវជនបានជួបបញ្ហាជាច្រើនចំណុចដែលមិនទាន់ទទួលបានពីបីឡាជាសន្តិសុខសង្គមឬក៏បានបបសសនេះលោកវ៉ាន់ពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនេសិតកិច្ចក្រៅប្រព័ន្ធបានឲ្យដឹងថាបច្ចុប្បន្ន សមាគមបានច وق អប់រំផ្សព្វផ្សាយពីអត្ថប្រយោជន៍បសសជាមួយនឹងក្រមពេទ្យសាជីវកម្មពីសង្គមជាមួយនឹងក្រសួងការងារបេឡាជាតិសន្តរសុខសង្គមទោលផ្សព្វផ្សាយតាមមណ្ឌលខេត្តគោដៅរបស់អ្នកសេដ្ឋកិច្ចមួយចំនួនចាប់ពីថ្ងៃទី14ខែក ვი តិកាឆ្នាំ2023ដល់ថ្ងៃទី1ខែមករាឆ្នាំ2024ពរដ្ឋសរុបចំនួន 1,6868អ្នកបានចុះឈ្មោះជាសមាជិកនៃមូនីតិរបបសន្តិសុខសង្គមនៃការថែទាំសុខភាពរបស់ស្មាក់ចាត់ដែលគ្រប់គ្រងដោយក្រសួងកាងារបណ្ដប់មន្ទីរវិជីវៈក្នុងចំណោមតួលេខនោះក៏មានមនុស្សប្រមាណជា97,031អ្នកធ្វើការដោយខ្លួនឯងដោយជាអាជីវករអ្នករត់ម៉ូតូកង់3និងផាសអាប់ជាដើមអត្រាចុះឈ្មោះខ្ពស់ឆ្លុះបញ្ជាក់ពីការយល់ដឹងអំពីប្រជាពលរដ្ឋសំខាន់នៃការចូលជាសមាជិកបបសស បន្ទាប់ពីយន្តនាការរបស់ស្ថាប័នស្ដីពីរបបសន្តិសុខសង្គមសម្រាប់ការថែទាំសុខភាពលើមូលដ្ឋានវិភាកតិទានស្ម័គ្រចិត្តដែលខ្ញុំបាទសភានិត OVA ផ្នែកសំឡេងនៃសាក្រេសពិត